Audio Jungle. គោរពនិងជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទប្តីរស្មីហើយនេះគឺជាវីដេអូ review ក៏ដូចជាបង្ហាញពីចំណាប់អារម្មណ៍ទាក់ទងជាមួយនឹងរថយន្តស៊េរីថ្មីរបស់ Ford ដែលជារថយន្តប្រភេទ PickUp កំពុងតែមានការពេញនិយមមានរូបរាងស្រស់ស្អាតឆើតឆាយនិងស៊ីវិល័យព្រមទាំងធន់ក្នុងការប្រើប្រាស់ Oh my god wow ចង់ដឹងថាតើរថយន្តស៊េរីថ្មីរបស់ Ford Ranger Raptor ស៊េរីឆ្នាំ2023នេះមានលក្ខណៈពិសេសនិងទំនើបបែបណាខ្លះគ្រប់អញ្ជើញបងប្អូនតាមដានវីដេអូនេះទាំងអស់គ្នាប្រសិនបើបងប្អូននិយាយអំពីរថយន្តប្រភេទ Pickup ដែលមានកម្លាំងខ្លាំងក៏ដូចជាធន់ក្នុងការប្រើប្រាស់ថែមទាំងមានរូបរាងស្អាតស្អាតស៊ីវិល័យពេញនិយមគឺបងប្អូនគិតទៅដល់ Ford Ranger Raptor ដែលមានឈ្មោះបោះសម្លេងជាយូរឆ្នាំមកហើយនៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចជាមានភាពធន់ក្នុងការប្រើប្រាស់តទៅនេះខ្ញុំបាទនឹងជម្រាបជូនអំពីលក្ខណៈពិសេសដែលរថយន្ត Ford Ranger Raptor 2023របស់យើងមានទី1តាក់ទងជាមួយនឹងរូបរាងផ្នែកខាងក្រៅចង្កៀងផ្នែកខាងមុខរចនាថ្មីជាលក្ខណៈបែប C clamp ដែលរចនាចេញជារាងអក្សរ C ប្រភេទ LED និងចង្កៀងបំភ្លឺពេលថ្ងៃផងដែរក្រឡេកមកមើលប៉ាណាផ្នែកខាងមុខបំពាក់ជាមួយនឹងអក្សរ Ford ផុសចំកណ្ដាលបង្ហាញពីភាពអង់អាចក្លាហាននិងរឹងមាំខាលដែកថែពិសេសការពារផ្ទៃផ្នែកខាងក្រោមដែកសណ្ដោងផ្នែកខាងមុខនិងផ្នែកខាងក្រោយចង្កៀងផ្នែកខាងក្រោយជាប្រភេទ LED សេរីថ្មីនឹងបានបន្ថែមស្តុបចំកណ្ដាលខាងក្រោយដែលផ្ដល់ពន្លឺភ្លឺនិងសុវត្ថិភាពជាងមុនក្លបខាងក្រោយរចនាថ្មីស្រឡាងធូរងាយស្រួលបិទបើកបូករួមជាមួយនឹងតែមផុសអក្សរ Ranger កាន់តែមានអំណាចផងដែរសូមបញ្ជាក់ផងដែរថា Ford Ranger Raptor សេរីថ្មីចុងក្រោយរបស់យើងមានបំពាក់ជាមួយនឹងម៉ាស៊ីនសាំងចំនួនថ្មី Twin Turbo 3.0 លីត្រ V6 EcoBoost មានរហូតដល់6ស៊ីឡាំងនិងអាចផលិតកម្លាំងសេះបានរហូតដល់392 Horsepower និងកម្លាំងរមួររហូតដល់583 Newton Meter ផងដែរតួរបស់រថយន្តផលិតចេញពីដែកថែពិសេសកម្រិតខ្ពស់ដើម្បីធានានូវគុណភាពភាពរឹងមាំនិងសមត្ថភាពគ្រប់ស្ថានភាពផ្លូវរថយន្តស៊េរីថ្មីរបស់យើងក៏បានបំពាក់ជាមួយនឹង Bow Fog ទំហំរហូតទៅដល់ 2.5 អ៊ីង Live Wall Shock ចំនួនថ្មីផងដែរបំពាក់ជូននៅបំពង់ស៊ីម៉ាំងចំនួន2ដែលធ្វើឲ្យរថយន្តកាន់តែមានភាពស្ពណ៌យានកង់អាលុយមីញ៉ូមទំហំ17អ៊ីងបូករួមជាមួយនឹងសម្បកកង់ Off Road ទំហំ33អ៊ីងធន់រឹងមាំគ្រប់ស្ថានភាពផ្លូវបន្ថែមជាមួយនឹងរុនសាកគ្រប់ខាងក្រោយអាចភ្ជាប់ជាមួយនឹងឧបករណ៍អេឡិចត្រូនិកផ្សេងៗជាពិសេសងាយស្រួលសម្រាប់ការងារនិងដំណើរកម្សាន្តបែបផ្សងព្រេងជាដើមបំពាក់នៅរុនសម្រាប់ខ្យល់ចេញចូលម៉ាស៊ីននៅលើគម្របម៉ាស៊ីនផ្ទាល់ Sensor ខាងមុខនិងផ្នែកខាងក្រោយសរុបរហូតដល់12គ្រាប់រុនសម្រាប់ភ្ជាប់ជាមួយនឹងឧបករណ៍ Grip Chair និងមានបន្ទាត់ Mat ក្រិតឈ្នាន់ជាន់ឡើងងាយស្រួលឡើងចុះរថយន្តនិងមានអក្សរ Pop Raptor កាមេរ៉ា 360° ក្រេកម្រិតខ្ពស់ជុំវិញរថយន្តតាមផុសមួយជុំរថយន្តធ្វើឲ្យរថយន្តកាន់តែមានភាពអំណាចផងដែរអ្វីដែលបងប្អូនកាន់តែចាប់អារម្មណ៍គឺការរចនាបែបស្ពណ៌ធំទូលាយប្រកបដោយផាសុកភាពនៅផ្នែកខាងក្នុងបច្ចេកវិទ្យា Sin 4A ចំនួនថ្មីអាចភ្ជាប់ជាមួយនឹង Apple CarPlay, Android Auto, Google Map តាមរយៈ Wireless កុងទ័រ Digital សេរីថ្មី 12.4 អ៊ីងផ្ដល់ទិន្នន័យលម្អិតផ្ដល់ភាពងាយស្រួលក្នុងការបើកបរកៅអីស្បែកប្រណិតរចនារាងក្តោបកាន់តែមានភាពស្ពណ៌ដោយយកគំរូតាមយន្តហោះចម្បាំង F22 Raptor បន្ថែមមកជាមួយនឹងកន្លែងដាក់កែវទឹកសម្រាប់អ្នកធ្វើដំណើរផ្នែកខាងមុខកាន់តែពិសេសលើសពីនេះទៅទៀតនោះរថយន្ត Ford Ranger Raptor សេរីថ្មីរបស់យើងបានបំពាក់មកជាមួយនឹងឧបករណ៍បំពង់សំឡេងម៉ាក BNO ចំនួន10គ្រាប់ធ្វើឲ្យដំណើរកំសាន្តរបស់បងប្អូនកាន់តែមានភាពរ៉ូមែនទិកនិងការស្ដាប់តន្ត្រីកាន់តែពីរោះរណ្ដំបំពាក់ជូននៅរុន AUX ចំនួន6គ្រាប់ងាយស្រួលក្នុងការតភ្ជាប់ជាមួយនឹងឧបករណ៍អេឡិចត្រូនិកផ្សេងៗចង្កូតបូមអេឡិចត្រូនិកម៉ូតថ្មីស្រឡាងកាន់តែមានភាពងាយស្រួលបត់បែនមុខងារបញ្ចូលលេខនៅលើដៃចង្កូត Pedal Shift មុខងារកំណត់ការបើកបរចង្កូតរថយន្តប្រព័ន្ធកំណត់ការប្រើប្រាស់បូមរថយន្តប្រព័ន្ធកំណត់សម្លេងរថយន្តប្រព័ន្ធកំណត់ការប្រើប្រាស់រថយន្ត My Mode ប្រអប់លេខអេឡិចត្រូនិកចំនួនថ្មី10វគ្គ Auto E-Shifter ប្រព័ន្ធ Frank Dial Electronic ប្រព័ន្ធគ្រប់គ្រងប៉ុងរថយន្តអេឡិចត្រូនិកចំនួនថ្មីមានរហូតដល់4 PH, 4H, 4L និង 4A ផងដែរប្រព័ន្ធពន្លត់ម៉ាស៊ីនដោយ Fire ប្រវត្តិពេលឈប់ Stop Auto Start Stop
ប្រព័ន្ធចាប់ប៉ុងមុខនិងប៉ុងក្រោយសម្រាប់សម្រួលពេលចប់ផុងប្រព័ន្ធកំណត់លើបឿនដោយស្វ័យប្រវត្តិផ្លូវមានឧបសគ្គ trial control លើពីនេះទៅទៀតរថយន្តស៊េរីថ្មីរបស់យើង Ford Ranger Raptor ស៊េរីឆ្នាំ2023មានប្រព័ន្ធសុវត្ថិភាពនិងបច្ចេកវិទ្យាទំនើបរួមមានប្រព័ន្ធជំនួយចូលចតដោយស្វ័យប្រវត្តិបែបអសរភីនិងប្រព័ន្ធជំនួយចាក់ចេញពីចំណតដោយស្វ័យប្រវត្តិប្រព័ន្ធជំនួយចូលចតដោយស្វ័យប្រវត្តិបែបអសរទេប្រព័ន្ធចាប់ហ្វ្រាំងបន្ទាន់ដោយស្វ័យប្រវត្តិក្រោយពេលមានការប៉ះទង្គិចប្រព័ន្ធផ្ដល់សញ្ញាគ្រោះថ្នាក់ពេលថយក្រោយប្រព័ន្ធចាប់ហ្វ្រាំងបន្ទាន់ពេលថយក្រោយដោយស្វ័យប្រវត្តិប្រព័ន្ធផ្ដល់ដំណឹងគ្រោះថ្នាក់ផ្នែកចំហៀងនិងផ្នែកខាងក្រោយរថយន្តប្រព័ន្ធបន្ថយល្បឿនរក្សាគម្លាតសុវត្ថិភាពឈប់នឹងទៅមុខដោយស្វ័យប្រវត្តិតាមរថយន្តនៅផ្នែកខាងមុខនិងតម្រង់គន្លងផ្លូវប្រព័ន្ធផ្ដល់សញ្ញាគ្រោះថ្នាក់ពេលមានឧបសគ្គឬមានអ្នកថ្មើរជើងដើរឆ្លងកាត់និងប្រព័ន្ធចាប់ហ្វ្រាំងបន្ទាន់ដោយស្វ័យប្រវត្តិប្រព័ន្ធផ្ដល់សញ្ញាគ្រោះថ្នាក់ពេលមានឧបសគ្គនិងប្រព័ន្ធជំនួយលើដៃចង្កូតបញ្ជាក់ចេញពីគ្រោះថ្នាក់ប្រព័ន្ធជំនួយលើចង្កូតនិងរំលឹកអ្នកបើកបរក្នុងគន្លងត្រឹមត្រូវប្រព័ន្ធចង្កៀងឆ្លាតវៃដែលអាចរេតាមចង្កូតដោយស្វ័យប្រវត្តិប្រព័ន្ធចង្កៀងឆ្លាតវៃដែលអាចបែងចែកពន្លឺដោយស្វ័យប្រវត្តិបាទសម្រាប់រថយន្ត Ford Ranger Raptor សេរីថ្មីរបស់យើងមានជម្រើសពណ៌រហូតទៅដល់8ដូចមានបង្ហាញនៅលើអេក្រង់សូមបញ្ជាក់ផងដែរថា Ford Ranger Raptor 2023របស់យើងកំពុងតែមានវត្តមានលក់នៅលើទីផ្សារប្រទេសកម្ពុជាក្នុងតម្លៃ79,900 ដុល្លារបងប្អូនអាចទំនាក់ទំនងជាវតាមរយៈភ្នាក់ងារលក់បន្តរថយន្ត Ford ប្រចាំនៅខេត្តបន្ទាយមានជ័យឬមកទទួលផ្ទាល់នៅទីក្រុងភ្នំពេញព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមលេខទូរស័ព្ទដូចមានបង្ហាញនៅលើអេក្រង់សូមអរគុណចំពោះការចូលទស្សនាអនុញ្ញាតគោរពលា